រឿងខ្ពើមអាចជិះដំរីខ្ពើមក្តីឡើងចុងត្នោតកាលពីព្រេងនាយមានម្រោះម្នាក់ខ្ពើមក្តីទៅឡើងចុងត្នោតហើយយកស្លឹកត្នោតចាក់ស្មុកចាក់ធ្វើរូបសត្វផ្សេងផ្សេងហើយគិតថាអញលក់ស្មុកទាំងអស់នេះយកប្រាក់ទៅទិញសម្លៀកបំពាក់និងទិញក្របីធ្វើស្រែហើយនឹងលួសខ្ញុំប្រើបើកាលណាអញប្រើវាមិនបានអញនឹងវាយធាក់វាតែថាប៉ុណ្ណោះក៏យកជើងធាក់ស្មុកនោះធ្លាក់មិនតិចទួចធ្លាក់ទាល់តែភ្លាត់ជើងភ្លាត់ធ្លាក់ពីលើចុងត្នោតតែបរិរនោះប្រវាចាប់ចុងស្លឹកត្នោតជាប់ដូចជាគេចងព្យួរតែកតោបនៅនោះបរិរនោះភ័យណាស់មិនដឹងបើនឹងកិរិយាឡើយពេលនោះបរិរម្នាក់ទៀតដែលខ្ពើមអាចជិះនៅលើខ្នងដំរីក៏បោដំរីនោះទៅលុះដល់ក្រោមដើមត្នោតបរោះខ្ពើមក្តីក្រឡេកឃើញក៏ស្រែកហៅថាឱអ្នកជិះដំរីមេត្តាជួយអាយុខ្ញុំផងបរោះជិះដំរីក្រឡេកឃើញបរោះខ្ពើមក្តីតោងធៀងត្នោតព្យួរខ្លួននៅនោះក៏ឆ្លើយតបទៅវិញថាមិនដឹងជួយដូចម្តេចទេបរោះនៅលើចុងត្នោតថាអ្នកឯងបោដំរីមកទីខាងក្រោមខ្ញុំហើយអ្នកឯងឈរទាញជើងខ្ញុំចុះបរោះជិះដំរីលឺហើយក៏បោដំរីទៅពីខាងក្រោមរួចក្រោកឈរលើខ្នងដំរីលើកដៃប្រវាចាប់ជើងកំពុងតែចាប់ជើងដំរីនោះដូចគេទទប់ដេញវាដើរទៅបរោះពីរនាក់ក៏នៅព្យួរតែកតោកនៅនោះបរោះខាងលើភ័យពេករៀអាចដាក់ក្បាលបរោះខាងក្រោមបរោះពីរនាក់ភ័យណាស់មិនដឹងធ្វើដូចម្តេចក្នុងវេលានោះមានបរោះទំពេកទាំង4នាក់ដើររកស៊ីកាន់ក្តីលុះដើរទៅដល់កន្លែងនោះបរោះ2នាក់ដែលតោងធៀងត្នោតនោះស្រែកថាណែលោកទាំង4នាក់ដែលដើរនោះមេត្តាជួយយកឲ្យខ្ញុំផងសឹមខ្ញុំទៅជាខ្ញុំបំរើលោកបរោះទំពេក4នាក់ឮងើបមើលទៅឃើញបរោះ2នាក់នោះក៏ជំនុំគ្នាថាយើងទាំង4នាក់តាំងពីដើររកស៊ីកាន់ក្តីមកយូរថ្ងៃខែឆ្នាំហើយមិនដែលបានខ្ញុំប្រើសោះឥឡូវយើងគិតយកអាពីរនាក់នេះធ្វើជាខ្ញុំយើងគិតដូច្នោះហើយបរោះទាំង4នាក់ដើរចូលទៅក្រោមដើមត្នោតក៏និយាយថាយើងមិនដឹងធ្វើម្តេចទេបរោះពីរនាក់ថាអោលោកអើយលោកយកសំពត់នោះចងនឹងកលោកម្នាក់មួយជ្រុងហើយឈរទាញឲ្យតឹងពីក្រោមខ្ញុំខ្ញុំនឹងទម្លាក់ខ្លួនទៅលើសំពត់នោះបរោះ4នាក់ស្ដាប់ហើយក៏ធ្វើតាមពាក្យបរោះ2នាក់ស្រេចហើយបរោះ2នាក់ទម្លាក់ខ្លួនមកចំសំពត់នោះឯបរោះទាំង4ក៏ទាំងកិច្ចក្បាលគ្នាស្លាប់អស់ទៅបរោះ2នាក់ដឹងថាអ្នកទាំង4ស្លាប់ហើយភ័យណាស់លុះយប់មានផ្ទះយីតាម្នាក់ប្តីគាត់មិននៅទៅធ្វើចំការបរោះ2នាក់ក៏នាំគ្នាសែងខ្មោចបរោះទំពេកទាំង4យកទៅដាក់នៅរានហាលផ្ទះនោះហើយនាំគ្នារត់បាត់ទៅលុះព្រឹកឡើងយាយចាស់ភ្ញាក់ពីដេកចេញទៅលុបមុខខាងក្រៅឃើញខ្មោចនោះហើយភ្ញាក់ព្រើថាយីខ្មោចអ្វីមកស្លាប់នៅទីនេះថាហើយក៏អុសខ្មោចនោះមួយម្ដងមួយម្ដងយកទៅដាក់ក្នុងផ្ទះហើយយកខ្មោចនោះមករុំសំពត់សយកមកដាក់ខាងក្រៅផ្ទះយំទួញថាប្តីស្លាប់ហើយដើរទៅរកអ្នកស្រុកឲ្យគេជួយយកប្រកបអ្នកស្រុកមកជួយយកខ្មោចនោះទៅកប់ហើយត្រឡប់មកផ្ទះវិញលុះស្អែកឡើងយាយចាស់ធ្វើដូចមុនទៀតប្រាប់គេថាប្តីខ្លួនត្រឡប់មកវិញអ្នកស្រុកគេក៏ជួយទៀតលុះខានស្អែកឡើងយាយធ្វើយ៉ាងនេះទៀតទាល់តែគ្រប់ខ្មោចទាំង4អ្នកស្រុកគិតគ្នាថាយើងទៅវាយខ្មោចនោះក្រែងមកទៀតគិតហើយនាំគ្នាទៅចាំនៅផ្លូវដែលយកខ្មោចនោះទៅកប់លុះប្រឡប់តាប្តីយីនោះអស់អង្ករត្រឡប់ពីចំការមកយកអង្ករស៊ីលីឆ្នាំងមួយផងមកដល់ប្រទេសនឹងពួកអ្នកស្រុកដែលគេចាំនោះគេស្រែកថាកូនយើងមកទៀតហើយគេនាំគ្នាដេញវីតាស្រែកថាខ្ញុំទេខ្ញុំមកពីចំការគេថាអាឯងស្លាប់ទៅហើយមកវិញ4-5ដងឲ្យតែគេលំបាកគេក៏វាតានោះតល់ទៅស្លាប់ទៅ
Phơm ách chi đầm rẫy, phơm cái đấy láng chống thân nào.